អឺវិធីសាស្ត្រពុះចំពាក់កណ្ដាលពុះចំពាក់កណ្ដាលហើយយើងច្និតសក់សងខាងញាត់ចូលមួយអត់សូវដុះទេបងប្អូនអត់សូវដុះបើយើងកាត់ធំនឹងបងប្អូនបើយើងកាត់ធំនឹងហើយយើងពុះពាក់កណ្ដាលយើងពុះហើយយើងកាត់ជាហៀងខាងនេះហើយយើងចិត្តប្រឆិតដូចគ្នាហើយដោតចូលហើយសមុនស្គប់គឺយើងជោគជ័យអានេះដូចមុខតំណខ្ញុំតអញ្ចឹងបងប្អូនបាទខ្ញុំតនេះខ្ញុំតនេះមើលឃើញអត់ទេបងប្អូនបាទនេះអានេះដើមខ្ញុំតបាទគឺខ្ញុំតរបៀបអញ្ចឹងគឺខ្ញុំគិតថាជោគជ័យបងប្អូនណាដុះច្រើនខ្ញុំគិតថាដុះជាងកាលខ្ញុំពុះចំកណ្ដាលនេះខ្ញុំតខ្ញុំភាកច្រើនគឺអត់ដុះបាទគឺអត់ដុះបាទខ្ញុំចិត្តប្រឆិតអញ្ចឹងគឺដុះបងប្អូនដុះមកដើមនេះគឺពុទ្រាព្រៃបាទនេះគឺពុទ្រាក្រហមឥណ្ឌាដែលខ្ញុំកាត់មែកវាយកមកតអានេះពុទ្រាគីឡូបាទខាងនោះក៏ក្រហមឥណ្ឌាដែរខាងនេះក៏ក្រហមឥណ្ឌាដែរបងប្អូនខាងក្រោមអញ្ចឹងគឺយើងជោគជ័យបងប្អូនណាដុះហើយអានេះពុទ្រាព្រៃទេបាទតិចៗខ្ញុំកាត់ចោលបាទឲ្យអានេះដុះរៀងវែងតិចសិនដុះអានេះរៀងវែងតិចសិនចាំខ្ញុំកាត់វាចោលទុកវាមួយមែកដើម្បីវានេះកុំឲ្យកាត់ឲ្យអស់ដើម្បីយើងកាត់ឲ្យអស់ខ្លាចតែពួកនេះមានបញ្ហាទៅយើងបានអានេះយកមកតអញ្ចឹងណាហ្នឹងហើយគឺជោគជ័យបងប្អូនជោគជ័យបើយើងកាត់ចំពាក់កណ្ដាលតគឺវាអត់ដុះខ្ញុំធ្វើសារហើយវាអត់សូវដុះភាគច្រើនគឺមិនសូវដុះខ្ញុំធ្វើអញ្ចឹងគឺជោគជ័យច្រើនគឺដុះច្រើនព្រោះថាវាជោគជ័យរបៀបតមេព្រាបងប្អូនខ្ញុំគ្មានបច្ចេកទេសទេបងប្អូនដោយសារយើងមើលតាមពុកម៉ែបងប្អូនដែលគាត់ធ្លាប់មានបទពិសោធន៍ពីមុនមកអញ្ចឹងគាត់មើលទៅគាត់ធ្វើតាមគាត់អញ្ចឹងណាធ្វើទៅឲ្យយើងមកដកពិសោធន៍ខ្លួនឯងខ្លះទៅដើម្បីអភិវឌ្ឍខ្លួនឯងអញ្ចឹងហើយទៅមុខបាទគឺយើងធ្វើឲ្យយើងនិយាយទៅមុនដំបូងយើងគ្មានអីទាំងអស់ហ្មងយើងសូន្យបណ្ដោយបាទប៉ុន្តែយើងមើលគេទៅយើងទិញដើមវាយកមកតយកមកអីចឹងទៅហើយយកមកដាំទៅយើងកាត់មែកយកមកតមកអីចឹងទៅឥឡូវខ្ញុំតជោគជ័យហើយខ្ញុំកំពុងតែដើមពុទ្រាខ្ញុំទាំងអស់ហ្នឹងប្រហែលជា100ដើមជាង100ដើមពុកម៉ែបងប្អូនខ្ញុំកំពុងតែដាំសាកល្បងលងមើលបាទហើយខ្ញុំឃើញថាដុះបានខ្លះហើយបាទហើយនៅមួយចំនួនអត់ដុះងាប់អញ្ចឹងណាហើយគឺដើមណាដែលងាប់ខ្ញុំដាំពុទ្រាព្រៃបាទដាំពុទ្រាព្រៃចោលអញ្ចឹងទៅបាទហើយដើមពុទ្រាដែលខ្ញុំត្រូវយកមកតពូជហ្នឹងគឺដើមពុទ្រាបីរសជាតិពុទ្រាក្រហមឥណ្ឌាបាទពុទ្រាគីឡូពុទ្រាទឹកឃ្មុំហើយនិងពុទ្រាប៉មពុកម៉ែបងប្អូនអញ្ចឹងគឺ3 4មុខហ្នឹងគឺខ្ញុំឲ្យតែដើមនៅពុទ្រាក្រហមពុទ្រាព្រៃរបស់ខ្ញុំដុះធំហើយគឺខ្ញុំកាត់មែកវាយកមកតតែម្ដងហើយខ្ញុំទិញអត់ច្រើនទេពុកម៉ែបងប្អូនដើមពុទ្រាខ្ញុំទិញអត់ច្រើនទេបើទាំងអស់ហ្នឹងបើខ្ញុំទិញដើមពុទ្រាចំណាយចូល1លានជាង1លានណាពុកម៉ែបងប្អូន1លានជាង1លានបាទអញ្ចឹងខ្ញុំទិញតែ3 4 5ដើម4 10ដើមទេពុកម៉ែបងប្អូនបាទខ្ញុំទិញយកមកដាំចោលលេងសិនអញ្ចឹងទៅបាទដាំចោលលេងសិនទៅវាដុះអាណាដុះក៏ដុះអាណាមិនដុះងាប់ក៏ងាប់អញ្ចឹងទៅអាណាដុះទៅធ្វើពូជណាវាបានតពូជយើងដាំដើមពុទ្រាព្រៃដុះទៅហើយយើងកាត់មែកអាដើមពុទ្រាគីឡូដើមពុទ្រាក្រហមឥណ្ឌាយើងឬក៏ដើមពុទ្រាបីរសជាតិអញ្ចឹងទៅយកមែកយើងមកតអាដើមពុទ្រាព្រៃយើងអញ្ចឹងណាយើងយកមកតខ្លួនឯងពុកម៉ែបងប្អូនយកមកតខ្លួនឯងអញ្ចឹងវាមិនសូវអស់លុយកាក់ច្រើនពុកម៉ែយើងមិនសូវចំណាយច្រើនយើងមិនសូវចំណាយច្រើនបើយើងទិញគេទាំងអស់ហ្មងគឺវាអស់ច្រើនណាដើមពុទ្រាក្រហមឥណ្ឌាមួយដើម20000ជាងពុកម៉ែបងប្អូនមួយដើម20000ជាងបាទ20000ជាង20000ណាមួយដើមហើយពុទ្រាប៉មក៏ដូចគ្នាដែរពុកម៉ែបងប្អូនថ្លៃអញ្ចឹងយើងរត់អត់រួចទេបាទយើងចង់បានដើមនឹងយកមកដាំគឺយើងទិញតែមកល្មមដាំដើមពុទ្រាព្រៃចោលអញ្ចឹងទៅណាហ្នឹងហើយហើយដើមពុទ្រា3រសជាតិអីគឺដើម8000ដែរពុកម៉ែបងប្អូនដើមតូចៗហ្នឹងហើយឥឡូវខ្ញុំដាំនឹងឃើញដុះច្រើនដែរពុកម៉ែបងប្អូនដុះល្អច្រើនហើយចាំដល់ពេលចការខ្ញុំចាប់ដើមនេះហើយខ្ញុំនឹងថតឲ្យពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាហើយកុំភ្លេចជួយតាមដានចុច like ចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូនបាទហ្នឹងហើយបើចង់ចេះបើចង់ដាំដើមពុទ្រាឬក៏ពុទ្រាបីរសជាតិពុទ្រាក្រហមឬក៏ពុទ្រា ទឹកខ្មុំណាពរាប៉មអីចឹងទៅពរាគីឡូអីចឹងទៅហ្នឹងហើយមើលចាំដល់ពេលខ្ញុំធ្វើបានជោគជ័យបាទធ្វើបានជោគជ័យខ្ញុំនឹងថតវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាបាទអរគុណ។